ត្រាំឡង់ហ្នឹងគឺអញ្ចឹងនោះនោះកន្លែងគេគេជិះទៅលើនោះ ski ហើយសិតអ្នកកាណាដាជនជាតិកាណាដាមកឡើងទៅជិះកត្រកឡើងទៅលើទៅហើយមកវិញជិះ ski ចឹងឯងជាក់យ៉ាងហ្នឹងហើយបងណាមនុស្សអត់ខ្វះថ្ងៃតថ្ងៃគឺសបោមែនតើកន្លែងជួល ski ជិះយើងចង់ជួលយើងជួលហើយយើងទៅទិញសបុតឡើងកត្រកនោះជិះកត្រកទៅលើទៅនោះកត្រកទិញកត្រកនោះអញ្ចឹងទៅនេះហើយគណៈមកលេងច្រើនណាស់ខែក្តៅក៏សបោខែត្រជាក់ក៏សបោតំបន់ទេសចរមួយនេះទេសចរបែបធម្មជាតិសបោមែនតើហើយនៅស្រុកភូមិនេះមានជាលក់សពគ្រប់កាហ្វេអាហារហូបចុកអ្នកទេសចរត្រូវការផ្ទះដេកនេះគ្រូខែមមកពី Windsor ជាប់សហរដ្ឋអាមេរិកខាង Michigan Michigan ធ្វើដំណើរមកឆ្ងាយ ឆ្ងាយហ៎ ជិត1000គីឡូ ណាឥឡូវជិះឡានមកហើយឥឡូវមកដល់ហើយបានជួបគ្នានៅមនត្រំឡង់នេះអូហើយមើលណអ្នកជិះស្គីឬសមោចហ៎ 1000គីឡូ អត់អ្នកជិះស្គីឬសមោចហ៎អូជិះមកពីលើដូចសមោចបងហ្នឹង